Bà cử chập đài holding hand KH xôm sva cúm. Clip này dương riêng xa lần vĩnh, ông phí, bò trời sạp bố, so trời sạp số, ho trời sạp nâng o trời sạp ổ. Bà mê riêng xa lần vĩnh nâng cứ dương srong tờ bịa nâng là bà mô chung nôn tế, màu rung lực đập bày ở côn dương chết chăm mê riêng căn tự chấp bà xôm bọc ôn tạm đàn tôi sẵn bị đàm rô đo chóp đập bày tụt tụt bà nâng khlâm xa mê riêng bình lính. សម្រាប់ឲ្យកូនរៀនបំពន់ហើយសូមបងប្អូនជួយ Subscribe ឬ Share ម្នាក់មួយផងបាទជាដំបូងនេះយើងចូលវគ្គខ្ញុំធ្វើវគ្គនេះយើងអានមេរៀនជាគំរូឲ្យកូនយើងមួយសារសិនបើអញ្ចឹងតោះយើងអានមេរៀនឲ្យកូនយើងទាំងអស់គ្នាសាប៊ូកៅស៊ូ tao hù rô u hư hà chào bí tha tì ní u ổ a ký chè xí tao hù cọ má khom to sú tơ xà la bà là viện này cho viện dân thờ viện này dân an mê riêng hơi nâm côn an mê riêng tam chỉ mùi phong bàn chấm xôm nâm côn an mê riêng tam phong sa bù cao su tao hù rô u hư hà chào bí tha tì ní u ổ a ký chessy tao hù cọ má khom to sú tơ xà la bà đã viện này cho viện niệm thờ viện này xôm tội con an mới được luôn ấy bà đã xôm bảo con trím tỏ ở con chập đám bà đãនៅក្នុងមេរៀនសារឡើងវិញនឹងយើងមានលំហាត់2ប៉ុន្តែខ្ញុំបង្ហាញតែលំហាត់មួយទេដោយសារលំហាត់សរសេរអក្សរផ្ចង់ខ្ញុំបានបង្កើតជាសៀវភៅលំនាំសរសេរអក្សរខ្មែរមួយដែលអាចឲ្យកូនបងប្អូនសរសេរអក្សរបានស្អាតដូចជាសរសេរអក្សរផ្ចង់បាទសូមមើលប្រធានលំហាត់ទាំងអស់គ្នាលំហាត់ទី1គេប្រាប់ថាចូលបំពេញស្រៈឬវណ្ណយុត្តឲ្យត្រូវនឹងរូបខាងក្រោមបើអញ្ចឹងលំហាត់នេះគេបង្ហាញរូបភាពនិងដាក់ពាក្យមិនពេញលេញសម្រាប់ឲ្យកូនកូនបំពេញឲ្យคล้ายទៅជាពាក្យដែលពេញលេញបាទយើងមើលរូបភាពទី1គឺរូបតៅហ៊ូហើយរូបភាពទី2គឺរូបភាពកៅស៊ូរូបទី3គឺសាប៊ូពាក្យដែលនៅខាងក្រោមរូបភាពហ្នឹងគឺមិនទាន់ពេញលេញទេអញ្ចឹងយើងពាក្យខ្លះត្រូវបំពេញស្រៈពាក្យខ្លះត្រូវបំពេញស្រៈផងបំពេញវណ្ណយុត្តផងបាទលំហាត់នេះសូមឲ្យកូនបំពេញខ្លួនឯងរួចសិនមុននឹងបង្ហាញចម្លើយដល់កូនកូនបាទអញ្ចឹងឲ្យពេលកូនធ្វើរួចយើងអាចបង្ហាញចម្លើយដល់ពួកគេបាន
បើអញ្ចឹងរូបភាពទី1គឺរូបភាពតៅហ៊ូហើយពាក្យដែលគេដាក់ឲ្យហ្នឹងគឺអត់ទាន់ខ្លាយជាពាក្យពេញលេញទេគេដាក់ថាតៅហត្រីស័ព្ទទុកចោលអញ្ចឹងដើម្បីឲ្យបានជាពាក្យពេញលេញដែលត្រូវតាមរូបភាពគឺយើងត្រូវដាក់ស្រៈអ៊ូបាទអញ្ចឹងយើងបានពាក្យពេញលេញគឺពាក្យតៅហ៊ូហើយរូបទី2នេះគឺរូបកៅស៊ូហើយអក្សរដែលគេឲ្យមានអក្សរកនិងសស្រៈអូអញ្ចឹងអត់ទាន់ពេញលេញទេបាទពាក្យដែលពេញលេញគឺពាក្យកៅស៊ូអញ្ចឹងយើងដាក់ស្រៈអោកដាក់ស្រៈអោហើយថែមត្រីស័ព្ទនៅលើអក្សរសទៀតបើអញ្ចឹងពាក្យពេញលេញគឺពាក្យកៅស៊ូបាទហើយរូបទី3គឺរូបសាប៊ូអក្សរដែលគេឲ្យមានសនិងបស្រៈអូអញ្ចឹងវាអត់ទាន់ជាពាក្យដែលពេញលេញត្រូវតាមរូបភាពទេបាទពាក្យដែលត្រឹមត្រូវនឹងពេញលេញតាមរូបភាពគឺពាក្យសាប៊ូគឺយើងសនេះយើងថែមស្រៈអាហើយយើងថែមត្រីស័ព្ទនៅលើអក្សរបបាទបានកើតជាពាក្យសាប៊ូពេញលេញបើអញ្ចឹងពាក្យដែលត្រឹមត្រូវគឺសាប៊ូបាទមេរៀនរំលឹកសារឡើងវិញយើងចប់ត្រឹមនឹងឯងសូមបងប្អូនឲ្យកូនកត់មេរៀននឹងធ្វើលំហាត់ដាក់ក្នុងសៀវភៅសរសេរផងហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់បាទសូមអរគុណ